មនាភិដែលกระทรวงអប់រំនិងដៃគូពាណិជ្ជកម្មសព្វផ្សាយសេគីដីណែនាំពិចារហាំខតការប្រើប្រាស់ផ្សព្វផ្សាយពាណិជ្ជកម្មការតាំងលក់ផលិតផលតាមជួនិងកសិកម្មជាមើឧស្សាហកម្មតាមគ្រឹះស្ថានឧត្តមសិក្សាกระทรวงអប់រំយុវជននិងកីឡាគ្រឹះស្ថានសិក្សាអង្គការដៃគូរួមគ្នាបາງយុទ្ធនីយ៍ការផ្សព្វផ្សាយសេគីដីណែនាំស្ដេចពិការហាំខតការប្រើប្រាស់ការផ្សព្វផ្សាយពាណិជ្ជកម្មការតាំងលក់ផលិតផលតាមជួ និងកិច្ចការជាមួយឧស្សាហកម្មថ្នាំជក់តាមគ្រឹះស្ថានឧត្តមសិក្សាដើម្បីកាត់បន្ថយនិងជួយប្រើប្រាស់ផលិតផលថ្នាំជក់និងគ្រឿងញៀនសម្ដៅរក្សាបាននៅសុខភាពល្អជូនសិស្សក្នុងក្រមគ្រូសាស្ត្រនៅថ្ងៃទី30ខកញ្ញាឆ្នាំ2022នៅສະកូវសិលៃបេទីអន្តរជាតិពិធីផ្សព្វផ្សាយនេះប្រព្រឹត្តទៅក្រោមឧបត្ថម្ភលោកជំទាវបណ្ឌិតសឿសុជាតាអនុរដ្ឋលេខាធិការក្រសួងអប់រំឧត្តមសេនីតូតលឹមតុងហ៊ុនវិជ្ជបណ្ឌិតឆាយគីមសុធីវី លោករ៉េតចាន់ថុនលោកមុំកុងតំណាងអង្គការឆលនាដើម្បីសុខភាពកម្ពុជា CMH លោកយ៉ែលដារវុទ្ធតំណាងអង្គការសុខភាពពិភពលោកព្រមទាំងនិស្សិត स्क ូល shelaity លោករ៉េតចាន់ថុន स्क ូលវិជាតិការរង betty បានវេយបានស្វាគមន៍នឹងរបាយការណ៍វិសកម្មភាពរបស់ betty ទាំងការងារសិក្សានិងការងារជួយសង្គម លោកបជាបណ្ឌិតមុំកុងនិងលោកយ៉ែលដារវុនសក្តែបានលើកលាប័ណ្ណបង្ហាញនៅបញ្ហានិងគ្រោះថ្នាក់នៃផលិតផលធនាមជក់និងគ្រឿងញៀនដែលតែងតែបំផ្លាញសុខភាពមនុស្សនិងសំឡាប់មនុស្សជារៀងរាល់ថ្ងៃលើស្កលឡងនិងកល្បិចរបស់ឧស្សាហកម្មធនាមជក់យុទ្ធសាស្ត្រទុបស្កាន ថ្លែងក្នុងនាមនៃឧត្តមសណៃមេវិរិនអគ្គលេខាធិការឧត្តមសណៃតូលឹមតង្ហួនប្រធានយុគធាននីតិកម្មអភិរົມនឹងស្ដារនីតិវិធីនៃអគ្គលេខាធិការនៃអគ្គលេខាធិការថាអាញាធរជីបប្រយុទ្ធព្រឆាងក្រៀងញៀនបានថ្លែងថានិស្សិតបេធីមិនមែនជាមុខសញ្ញាប្រតិកម្មធម៌ជក់នឹងក្រៀងញៀនទេតែមុខសញ្ញាត្រូវបង្ការអភិរົມដើម្បីคลายជាជនសកម្មជួយផ្សព្វផ្សាយបន្តទៅគ្រូសាស្ត្រក្នុងមនុស្សជាតិដ៏ស្រឡាញ់វិគ្រោធធៈនៃក្រៀងញៀននឹងធម៌ជក់ ថ្លែងក្នុងនាមអាដាមបណ្ឌិតសភាចាហងជុនអរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកចំទេបណ្ឌិតសឿសុជាតាបានថ្លែងអំណរគុណដល់ស្ថាប័នអង្គភាពនិងអង្ការ CMH និងអង្ការ WHO និង Scholarly Betty ដែលបានរួមសហការផ្សព្វផ្សាយពីការហាមឃាត់ការប្រាប្រាច់ ការផ្សព្វផ្សាយពាណិជ្ជកម្មការតាំងលក់ផលិតផលតាមឆ្នាំជក់ដែលជាការងារសំខាន់ចាំបាច់សម្រាប់សុខភាពសិក្សានោះគឺការមិនប៉ះពាល់មិនពェកពួននឹងប aign ាឆ្នាំជក់និងគ្រឿងញៀនហើយនិស្សិតគ្រប់រូបជៀសទំពាំងស្នោឬសិយដែលយើងទាំងអស់គ្នាត្រូវមើលថែដើម្បីឲ្យទំពាំងលូតលាស់ល្អเติបរិស័យមានគុណភាព